សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកធ្វើម្ហូបទៀងបងស្រីខ្ញុំព្រោះអីនេះគេមានកម្មវិធីគូកំណើអញ្ចឹងយើងយកមិនតលីសិនមានទៅមើលសាច់ជ្រូកកាប់មិនទៅចាប់ជួងដាក់ចូលក្នុងបងប្អូន
ដើម្បីឲ្យប្រហុកយើងចេញក្លិនមកឈ្ងុយអញ្ចឹងបងប្អូនអើយ ជម្រាបលា បាយបាយ